បាតសេដ្ឋកិច្ចពិភពលោកឆ្នាំ1929នឹងការឡើងកាន់អំណាចរបស់ហ៊ីតលៀននៅអាល្លឺម៉ង់វិបត្តិសេដ្ឋកិច្ចពិភពលោកនៅក្នុងឆ្នាំ1929ដែលគេច្រើនហៅថា The Great Depression គឺជាវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរនិងអូសបន្លាយពេលយូរបំផុតនៅក្នុងប្រវត្តិសាស្ត្រពិភពលោកសម័យទំនើបអ្វីៗបានចាប់ផ្ដើមផ្ទុះឡើងចេញពីភាពចលាចលនៃទីផ្សារមូលបត្រសហរដ្ឋអាមេរិកនៅខែតុលាឆ្នាំ1929មុននឹងរៀលដាលជាវិបត្តិសេដ្ឋកិច្ចពិភពលោកដែលអូសបន្លាយពេលរហូតដល់សង្គ្រាមលោកលើកទី2នៅក្រោយពេលដែលសង្គ្រាមលោកលើកទី1សហរដ្ឋអាមេរិកដែលជាប្រទេសឈ្នះសង្គ្រាមហើយដែលធ្លាប់បានផ្ដល់ប្រាក់កម្ចីរាប់ពាន់លានដុល្លារដល់បណ្ដាប្រទេសនៅអឺរ៉ុបដើម្បីយកទៅធ្វើសង្គ្រាមបានលេចមុខមាត់ឡើងជាមហាអំណាចសេដ្ឋកិច្ចពិភពលោកដ៏ធំមួយឧស្សាហកម្មអាមេរិកបានស្គាល់នៅភាពរីកចម្រើនដល់កម្រិតកំពូលលុយហូរចូលដូចទឹកសំណង់អគារខ្ពស់កប់ពពករីកដូចផ្សែតហើយទីក្រុងញូវយ៉កបានដណ្ដើមតំណែងជាមជ្ឈមណ្ឌលហិរញ្ញវត្ថុពិភពលោកដែលពីមុនធ្លាប់តែស្ថិតនៅក្នុងទីក្រុងឡុងប្រទេសអង់គ្លេសរបបមូលធននិយមអាមេរិកក៏បានស្គាល់នៅការវិវត្តចម្បងមួយដែរដោយអ្នកជំនួញអាមេរិកបានបង្កើតនៅរបៀបរកស៊ីថ្មីមួយដែលឆ្លុះបញ្ចាំងឲ្យឃើញតាមរយៈទ្រឹស្ដីរបស់ Henry Ford ដែលជាស្ថាបនិកផលិតផលរថយន្ត Ford Henry Ford បានលើកឡើងនៅទ្រឹស្ដីដ៏សាមញ្ញមួយថាដើម្បីអាចចំណេញលុយច្រើនក្រុមហ៊ុនរបស់លោកត្រូវតែលក់ឡានឲ្យបានច្រើនដើម្បីលក់ឡានឲ្យបានច្រើនគឺមិនត្រូវលក់ឲ្យពួកអ្នកមានវណ្ណៈខ្ពង់ខ្ពស់ដូចកាលពីមុននោះទេតែត្រូវលក់ឲ្យកម្មករនិយោជិកធម្មតាផងដែរហើយដើម្បីឲ្យកម្មករនិយោជិកធម្មតាអាចទិញឡានជិះបានទាល់តែពួកគេទទួលបានប្រាក់ខែខ្ពស់ Ford ក៏បានដំឡើងប្រាក់ខែយ៉ាងច្រើនដល់បុគ្គលិកហើយបូករួមជាមួយនឹងការបើកដៃក្នុងការទិញឡានដោយបង់រំលោះផងនោះទីផ្សារឡាននៅសហរដ្ឋអាមេរិកក៏បានកើនឡើងយ៉ាងខ្លាំងដែលមិនធ្លាប់មាននៅពេលនោះក្រុមហ៊ុន Ford បានផលិតឡានប្រមាណជិត 10,000 គ្រឿងក្នុងមួយថ្ងៃដើម្បីដាក់លក់នៅលើទីផ្សារក៏ប៉ុន្តែភាពរុងរឿងនេះមានរយៈពេលតែប៉ុន្មានឆ្នាំតែប៉ុណ្ណោះថ្ងៃទី29ខែតុលាឆ្នាំ1929ទីផ្សារមូលបត្រអាមេរិកបានធ្លាក់ចុះយ៉ាងគំហុកបង្កឲ្យមានភាពចលាចលបង្កើតទៅជាវិបត្តិហិរញ្ញវត្ថុបណ្ដាលឲ្យធនាគារជាច្រើនត្រូវបានខ្សែធនជាបន្តមកទៀតវិបត្តិហិរញ្ញវត្ថុនេះបានក្លាយទៅជាវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរហើយបានរាលដាលចេញពីសហរដ្ឋអាមេរិកទៅកាន់ប្រទេសផ្សេងៗទៀតនៅទូទាំងពិភពលោកនៅតាមបណ្ដាប្រទេសមហាអំណាចសេដ្ឋកិច្ចធំៗដូចជាសហរដ្ឋអាមេរិកអង់គ្លេសបារាំងនិងអាល្លឺម៉ង់ជាដើមសកម្មភាពឧស្សាហកម្មបានធ្លាក់ចុះក្នុងចន្លោះពី23ទៅ46%អត្រាអ្នកអត់ការងារធ្វើកើនឡើងរហូតដល់ទៅ25ឬជាង30%អាស្រ័យទៅតាមបណ្ដាប្រទេសនីមួយៗចំណែកឯការដោះដូរពាណិជ្ជកម្មអន្តរជាតិធ្លាក់ចុះរហូតដល់ជាងពាក់កណ្ដាលសេដ្ឋកិច្ចដែលពឹងផ្អែកលើឧស្សាហកម្មទន់ធ្ងន់ត្រូវរងគ្រោះខ្លាំងជាងគេក៏ប៉ុន្តែបន្តិចម្ដងវិស័យកសិកម្មក៏ចាប់ផ្ដើមទទួលរងនៅឥទ្ធិពលនៃវិបត្តិសេដ្ឋកិច្ចនេះផងដែរដោយសារតែតម្លៃផលិតផលត្រូវបានធ្លាក់ចុះដល់កម្រិតមួយទាបបំផុតដែលធ្វើឲ្យប្រជាកសិករពិបាកនឹងរស់នៅអាល្លឺម៉ង់វិបត្តិសេដ្ឋកិច្ចពិភពលោកក៏ជាបញ្ហាសម្បើមមួយទៀតបន្ថែមមកលើបន្ទុកសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរដែលមានស្រាប់ការខូចខាតដោយសារសង្គ្រាមនិងកាតព្វកិច្ចត្រូវសងការខូចខាតដល់ប្រទេសឈ្នះសង្គ្រាមដែលមានចែងនៅក្នុងសន្ធិសញ្ញាក្រុងវ៉ាសាយនៅក្រោយសង្គ្រាមលោកលើកទី1ឥទ្ធិពលនៃវិបត្តិសេដ្ឋកិច្ចពិភពលោកឆ្នាំ1929បានធ្វើឲ្យសកម្មភាពសេដ្ឋកិច្ចអាល្លឺម៉ង់ត្រូវបានជាប់គាំងធនាគារត្រូវបានបិទទ្វារម្ដងមួយប្រជាជនរាប់លាននាក់ត្រូវអត់ការងារធ្វើហើយត្រូវប្រឈមមុខនឹងភាពក្រីក្រដោយបាត់បង់ប្រាក់ចំណូលស្ថិតនៅក្នុងភាពវឹកវរនេះអ្នកដែលទទួលផលវិបាកបំផុតនោះគឺហ៊ីតលៀនិងគណៈបកណាស៊ីឆ្លៀតក្នុងឱកាសដែលប្រទេសកំពុងឆ្លងកាត់វិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរហើយគណៈបកកាន់អំណាចត្រូវបាត់បង់ប្រជាប្រិយភាពហ៊ីតលៀនិងគណៈបកណាស៊ីក៏ចាប់ផ្ដើមបង្កើតនូវសកម្មភាពឃោសនាដោយសន្យាលុបចោលសន្ធិសញ្ញាក្រុងវ៉ាសាយស្ដារស្ថានភាពសេដ្ឋកិច្ចនិងបង្កើតការងារជូនប្រជាជនហ៊ីតលៀនិងគណៈបកណាស៊ីក៏ចាប់ផ្ដើមទទួលបានការគាំទ្រកាន់តែច្រើនឡើងហើយចំនួនអាសនៈនៅក្នុងសភាក៏ចេះតែកើនឡើងពីការបោះឆ្នោតមួយទៅការបោះឆ្នោតមួយនៅក្នុងឆ្នាំ1932ហ៊ីតលៀបានចូលឈ្មោះក្នុងការបោះឆ្នោតប្រធានាធិបតីតែត្រូវទទួលបរាជ័យក៏ប៉ុន្តែបើទោះបីជាហ៊ីតលៀមិនបានជាប់ឆ្នោតជាប្រធានាធិបតីតែគណៈបកណាស៊ីគឺជាគណៈបកដែលមានសម្លេងច្រើនលំដាប់ទី2នៅក្នុងសភាអាល្លឺម៉ង់ហើយនៅខែមករាឆ្នាំ1933ប្រធានាធិបតីអាល្លឺម៉ង់ដែលទើបនឹងជាប់ឆ្នោតហើយដែលចង់បង្ហាញឲ្យគេឃើញអំពីបំណងល្អក្នុងការបង្កើតឲ្យមានតុល្យភាពអំណាចក៏សម្រេច
តែងតាំងហ៊ីតលៀឲ្យធ្វើជាអធិការបតីឬប្រមុខរដ្ឋាភិបាលក៏ប៉ុន្តែបន្តិចម្ដងហ៊ីតលៀបានយកអំណោយជាអធិការបតីនេះទៅបង្ក្រាបអ្នកនយោបាយប្រឆាំងដើម្បីពង្រឹងអំណាចផ្ទាល់ខ្លួនហ៊ីតលៀបានចាត់វិធានការជាច្រើនក្នុងគោលដៅរឹតបន្តឹងសេរីភាពរបស់ប្រជាជននិងបង្កើនអំណាចដល់ប៉ូលីសក្នុងការចាប់មនុស្សយកមកឃុំឃាំងដោយគ្មានការកាត់ទោសគឺត្រឹមពាក់កណ្ដាលឆ្នាំ1933ហ៊ីតលៀរួមជាមួយនឹងសមាជិកសភាមកពីគណៈបករុស្ស៊ីបានអនុម័តច្បាប់ប្រគល់អំណាចទាំងអស់គឺទាំងអំណាចនីតិបញ្ញត្តិនិងអំណាចនីតិប្រតិបត្តិឲ្យទៅហ៊ីតលៀកាន់កាប់តែម្នាក់ឯងហើយរបបនយោបាយអាល្លឺម៉ង់ត្រូវប្រែក្លាយទៅជារបបឯកបកគឺអំណាចរដ្ឋត្រូវស្ថិតក្រោមការគ្រប់គ្រងរបស់គណៈបកតែមួយគត់គឺគណៈបកណាស៊ីមួយឆ្នាំក្រោយមកទៀតនៅខែសីហាឆ្នាំ1934ហ៊ីតលៀនិងគណៈបកណាស៊ីបានសម្រេចយកតំណែងប្រធានាធិបតីនិងអធិការបតីមកច្របាច់បញ្ចូលគ្នាជាតំណែងតែមួយដែលកាន់កាប់ដោយហ៊ីតលៀមកដល់ពេលនោះរាល់អំណាចរដ្ឋទាំងអស់ទាំងអំណាចជាប្រមុខរដ្ឋជាប្រមុខរដ្ឋាភិបាលនិងអគ្គបញ្ជាការកងទ័ពត្រូវស្ថិតនៅក្នុងដៃហ៊ីតលៀតែម្នាក់ឯងក្រោយពីបានក្តោបផ្ដាប់អំណាចរដ្ឋទាំងអស់នេះហើយហ៊ីតលៀក៏បានចាប់ផ្ដើមបង្កើតកម្លាំងទ័ពអាល្លឺម៉ង់ឡើងវិញដោយរំលោភលើសន្ធិសញ្ញាក្រុងវ៉ឺសាយដែលបានចុះនៅក្រោយសង្គ្រាមលោកលើកទី1